នោះគឺវត្តមានរបស់លោកពូមេងសុធីវ័ន ជួយមិនខូចចិត្តអូយយ៉ាលោកពូចាជួយមិនខូចចិត្តទេចាស់ខូចចិត្តខូចចិត្តសួរលោកពូចាសួរអត់បានលោកគ្រូជំរាបសួរបាទជំរាបសួរលោកគ្រូសុខសบายសុខទុក្ខជាធម្មតាចាតែសុខភាពល្អនៅតែជ្រៀងព្រោះតដែលចាលោកគ្រូគាត់ក៏ហឹមមកខ្ញុំព្រឺសបល់អស់ចាគ្រាន់តែលោកពូឡើងមកលើឆាកហ្នឹងខ្ញុំចង់រាំបាត់ទេហ្នឹងគាត់ក៏ហឹមព្រឺសបល់ចុះតែមកមកអែលទៀតទៅ តែតាំងពីទុយមកត្រកឃើញលោកគ្រូគាត់ដេញអីគេដេញអីគេដេញសូឡូចាលេងសូឡូខ្ញុំចូលចិត្តណាស្មាតតែពីដងវិញចាប់បាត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 ់គាត់បាត់អីខ្លះខ្ញុំចូលចិត្តបាត់មួយដែលពីរស់នឹងរដំចិត្តបាត់សាងស្នេហ៍លើទឹកដីព្រះវិហារ ចាសក្តីស្នេហ៍នឹងឆោមឆោវិញសំណពរគាត់ច្រៀងឲ្យខ្ញុំអត់ចង់ស្ដាប់រលីនៅច្រៀងទេអត់ឯងមានបទមួយទៀតដូចជាសម្លៀកបំពាក់7 ពណ៌7 ថ្ងៃណាអំពីថ្ងៃចាបទហ្នឹងក៏នៅតែនេះថាដិតនៅក្នុងអារម្មណ៍របស់ខ្ញុំចឹងឥឡូវចង់សំណពរគាត់ច្រៀងអ្ហ៎ហើយខ្ញុំលោកគ្រូគាត់ទៅសេបទមួយទៀតមហោបអាហារឆ្ងាញ់មិនសាប្រសិទ្ធកដាស្រែ បងរងខ្លាញ់របស់បងយើងស្រោបបានលោកគ្រូតែជាបាត់ណាទៅបើមិនអ្នកពេញចិត្តមកបាត់បាញ់ខ្ញុំមិនស្រែកបាត់អីលក់ស្រែចូលបាយបាត់ទៅក៏ព្រោះដែរចារួចទាំងអស់បាត់លោកគ្រូរួចទាំងអស់ចិត្តស្រាប់ទៅបាច់ឈៀងទាំងអស់បាច់ឈៀងហើយថ្ងៃនេះចូលរួមកម្មវិធីយើងចារលោកគ្រូយកយ៉ាងណាដែរឲ្យធ្វើទស្សនាពីមុនមកទេខ្ញុំភាសា จ้าเทศนาในตามเกียรติฐานได้ก็บ่ได้จําเพิ่นเคยถามมีอาชีพสบายดีๆนะเอ่อខ្ញុំก็มีการเอียนได้ผู้ยังจ๊ะตุ้มให้ยังมาโจรวมสบายปานถ้าสบายคักเติ้ยังจ๊ะให้ฉลีดคลักๆเติ้ยจ้ะลูกปู่ถ้าจ๊ะให้เอียนกาลูกปู่นะกําลังเอียนแบบใหม่ให้ดอกไปจ๊ะยังเอียนแบบใหม่ขอเพียงใหม่ผมถือบาปจ๊ะตุ้มไปไห้จ๊ะให้นะเอียนติ๊ด ទិញទួយបានណាចាអរគុណសម្រាប់អញ្ញាក្រុមជ័យលោកពូទៅកាន់ទីកន្លែងសម្រាប់ដើម្បីត្រៀមខ្លួនចាប់ផ្ដល់ពិន្ទុដល់បេក្ខជនក្នុងបេក្ខនារីនៅវគ្គក្រោយអរគុណច្រើនបាទជួបគ្នាវគ្គក្រោយជាបន្តទៀតអញ្ញាសម្រាប់មួយផ្លែសិន